ចាស់នេះខ្ញុំសូមអរគុណតែពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិននាយករដ្ឋមន្ត្រីកម្ពុជាកម្រៀងបានឈប់មុខដំណែងលោកកឹមសុខានៅក្នុងរដ្ឋសភាកិច្ចប្រជុំបោះបើកសវនកម្មដោះស្រាយបណ្ដឹងពាក់ព័ន្ធទៅនឹងបញ្ជីបោះឆ្នោតឆ្នាំ2006ប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសចិនបានជាប់ខ្សែថាលោកត្រាំកំពុងតែលេបបាញ់គ្រោះថ្នាក់ជាមួយថ្នាក់ដឹកនាំកោះតៃវ៉ាន់ អ្នកការទូតជាច្រើនប្រមុខក្រុមគ្នានៅក្នុងទីក្រុងប៉ារីសដើម្បីពិភាក្សាអំពីស្ថានភាពនៅតំបន់មជ្ឈិមបូព៌ាចាននេះខ្ញុំសូមជូនព័ត៌មានពិសាននាយករដ្ឋមន្ត្រីកម្ពុជាគម្រាមបានឈប់មុខដំណែងលោកកឹមសុខានៅក្នុងរដ្ឋសភានាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានប្រកាសពីប្រទេសហ្វីលីពីនថានឹងស្នើធ្វើវិសោធនកម្មបំពេញភារកិច្ចក្នុងរដ្ឋសភាដើម្បីលុបចោលប្រធានក្រុមអន្តរជាតិថ្នាក់ស្មារតីរដ្ឋមន្ត្រី ខណៈដែលធ្វើដំណើរទៅដល់ប្រទេសហ្វីលីពីនវិញអញ្ជើញចូលរួមកិច្ចប្រជុំវិទ្យាសាស្ត្រកិច្ចពិភពលោកលោកហ៊ុនសែនបានលើកឡើងថាតាមរយៈប្រកាសសារព័ត៌មានថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាពិបាកក្នុងការធ្វើការរួមប៉ុនប៉ងការចរចាដល់លេខទៅដែលបំពេញដល់អំណាចតុលាការផងនៅនោះលោកបានស្នើសូមឲ្យធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងដើម្បីលុបចោលប្រធានក្រុមអន្តរជាតិនៅប្រធានក្រុមថ្នាក់ដឹកនាំដំណាងរាជ បើសិនជាដោយការលើកឡើងរបស់លោកហ៊ុនសែនមានន័យថាលោកកឹមសុខាកំពុងប្រឈមនឹងការបាត់បង់តួនាទីជាប្រធានក្រុមអន្តរភាពទឹកនិងជាប្រធានក្រុមថ្នាក់ដឹកនាំដំណាងរាជគណៈបកប្រឆាំងសូមជម្រាបផងនៃថាតំណែងនេះត្រូវបានគេដឹងថាជាតំណែងរបស់លោកសំស៊ីហើយត្រូវបានគណៈបកប្រឆាំងតែងតាំងថ្មីទៅឲ្យលោកកឹមសុខាកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2006 កើជបបើកសវនកម្មដោះស្រាយបណ្ដឹងពាក់ព័ន្ធទៅនឹងបញ្ជីបោះឆ្នោតឆ្នាំ2006នៅព្រឹកថ្ងៃច័ន្ទទី16ខែមករានេះនៅសរសិទ្ធនៅព្រឹកថ្ងៃច័ន្ទទី16ខែមករានេះនៅសារសនសិទ្ធកើជបបគណៈកម្មាធិការជ្រើសរៀបចំការបោះឆ្នោតកើជបបបានបើកសវនកម្មជាសាធារណៈនៅពេលបណ្ដឹងចំនួន8ពាក់ព័ន្ធទៅនឹងការបណ្ដឹងតវ៉ាបន្ទាប់ពីផ្សាយបញ្ជីបោះឆ្នោតដំបូងចាប់ពីថ្ងៃទី3ដល់ថ្ងៃទី14មករាកន្លងទៅ តាមកើជបពីបណ្ដឹងចំនួន8រួមមានលេខ03048 0048 0050 0051 និង 053សកម្មភាពដឹកនាំដោយលោកសឹកប៊ុនហុកប្រធានកើជបនិងជាប្រធានក្រុមជំនុំជម្រះលោកគួយប៊ុនរឿនអនុប្រធានកើជប សូមបញ្ជាក់ផងថាបើតាមការបញ្ជារបស់លោកហងប្រធានអ្នកនាំពាក្យកើជបគឺក្នុងដំណើរការបិទផ្សាយបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកដែលត្រូវបានលុបជាបញ្ជីបោះឆ្នោតចាប់ពីថ្ងៃទី3ខែមករានៅថ្ងៃទី14ខែមករាកើជបបានទទួលបណ្ដឹងប្រមាណជាជាង700រយនៅថ្នាក់ឃុំសង្កាត់និងថ្នាក់កើជបប្រមាណជា16បណ្ដឹងដោយភាគីបណ្ដឹងទាំងនោះត្រូវបានដោះស្រាយសឹងតែទាំងអស់ ចាស់មានមជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសចិនបានជាប់ខ្សែថាលោកត្រាំកំពុងតែលេបបាញ់គ្រោះថ្នាក់ជាមួយថ្នាក់ដឹកនាំកោះតៃវ៉ាន់ប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសចិនឆានែលញូដេលីបានរិះគន់លោកត្រាំថាកំពុងលេបបាញ់លើគ្រោះថ្នាក់មួយបន្ទាប់ពីលោកបានធ្វើការសាកសួររំលងទៀតអំពីបញ្ហាគោលនយោបាយរបស់ចិនតែមួយ នៅក្រៅគោលនយោបាយដែលមានរយៈពេលយូរមកនេះប្រទេសអាមេរិកទទួលស្គាល់ថាទីក្រុងប៉េកាំងជារដ្ឋាភិបាលចិនតែមួយដែលរដ្ឋាភិបាលទំនងក្រៅផ្លូវការជាមួយនឹងកោះតៃវ៉ាន់ថ្មីៗនេះលោកត្រាំត្រូវបានគេចោទនៅក្នុងការសម្ភាសន៍ជាមួយអ្នកសារព័ត៌មានដឹវេលស្ទីតហើយលោកបាននិយាយថាអ្វីៗទាំងអស់គឺស្ថិតនៅពីក្រោយការចរចារួមទាំងគោលនយោបាយតែមួយរបស់ប្រទេសចិនផងដែររីឯយោបល់ចុងក្រោយលោកបានបង្ហាញថាលោកមានគោលបំណងប្រើប្រាស់គ
ការថាអធិប្បាយរបស់កូលូបតថាបានហៅលោកដ្រាំថាជាមនុស្សដែលគ្មានបទពិសោធន៍និងគ្មានទុកកង្វល់សារព័ត៌មានដដែលបានបញ្ជាក់ថាការពីមុនលោកដ្រាំបានធ្វើឲ្យយើងក្តៅក្រហាយប៉ុន្តែឥឡូវគាត់គឺជាមនុស្សដែលគួរឲ្យចង់សើច សារព័ត៌មានដដែលបានបញ្ជាក់ថាលោកដ្រាំអាចនឹងជួបវិធានការតបស្នងដល់ចារដៃមួយប្រសិនបើលោកផ្លាស់ប្តូរគោលនយោបាយនេះអ្នកការទូតជាច្រើនប្រមូលផ្តុំគ្នានៅក្នុងទីក្រុងប៉ារីសដើម្បីពិភាក្សាអំពីសន្តិភាពនៅតំបន់មជ្ឈិមបូព៌ាកាលពីថ្ងៃអាទិត្យនេះការទូតមកពីប្រទេសជាង20នៅអង្គការអន្តរជាតិច្រើនទៀតបានអះអាងថា
កិច្ចចរចាសន្តិភាពគឺជាដំណោះស្រាយតែមួយគត់សម្រាប់សង្គ្រាមរវាងប្រទេសអ៊ីស្រាអែលនិងប្រទេសប៉ាឡេស្ទីនហើយវាក៏ជាមធ្យោបាយតែមួយផងដែរក្នុងការរក្សាសន្តិភាពនិងដើម្បីបញ្ចាំពោពីនៅក្នុងការប្រជុំនេះអ្នកចូលរួមទាំងអង្គក៏បានសង្កត់ធ្ងន់ថាកិច្ចចរចាសន្តិភាពរវាងប្រទេសអ៊ីស្រាអែលនិងប៉ាឡេស្ទីនគួរតែផ្អែកលើស្ថិរភាពសន្តិភាពនិងភាពរុងរឿង សន្និសីទសារព័ត៌មានត្រូវបានអញ្ជើញចូលរួមដោយរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងដែលគ្មានការចូលរួមពីដំណាក់ប្រទេសអ៊ីស្រាអែលនិងប្រទេសប៉ាឡេស្ទីននោះទេអនុរដ្ឋមន្ត្រីការបរទេសចិនបានចូលរួមក្នុងសន្និសីទសារព័ត៌មាននេះតំណាងរដ្ឋាភិបាលចិនលោកបានថ្លែងថាពួកយើងសង្ឃឹមថារាល់ភាគីពាក់ព័ន្ធទាំងអស់នឹងបន្តដំណើរការសន្តិភាពលើបញ្ហារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនជាមួយនឹងទំនួលខុសត្រូវប្រសាជាងការធ្វើឲ
ជនហោះដឹកទំនិញទួគីធ្លាក់នៅប្រទេសគីស៊ីស្ថានក្រុមមន្ត្រីបានយល់ថាជនហោះដឹកទំនិញទួគីបានធ្លាក់ក្នុងប្រទេសគីស៊ីស្ថានបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងតិច 28នាក់ដែលភ័យច្រើនជាអ្នកដែលនៅពីខាងក្រោយក្រសួងសុខាភិបាលរបស់ប្រទេសនេះបានយល់ថាជនហោះឈ្មោះថាដប៊ីអ៊ីងប្រពៃរយ 45នៅក្នុងមួយចំនួនក៏ត្រូវបានគេរាយការណ៍ថាស្ថិតនៅក្នុងចំណោមអ្នកដែលត្រូវបានបាត់បង់ជីវិតផងដែរមានសេចក្តីរាយការណ៍ថាបុគ្គលិកបម្រើការនៅលើជនហោះម្នាក់នៅមានជីវិតខណៈពេលអ្នករងរបួសមួយចំនួនកំពុងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដាម៉ាស់គឺជាបលិជនហោះអន្តរជាតិសំខាន់មួយរបស់ប្រទេសហ្សៀកស៊ីស្ថានដែលមានចម្ងាយប្រហែលជា 25 គីឡូម៉ែត្រពីភាគខាងជើងរដ្ឋធានីបាហេកអាកាសធាតុមិនសូវល្អគេជឿជាក់ថាបានកើតឡើងនៅក្នុងតំបន់នោះប៉ុន្តែមូលហេតុនៃការធ្លាក់នោះមិនទាន់ត្រូវបានបញ្ជាក់បានច្បាស់នៅឡើយទេចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា